包基本都怎么样接下来心痛 This is in心痛 This is in心痛มาสุดสดายกุมายบางคนต้องออกสมัยนี้มาทอดในวัดประสาทนั่งไงในสมรักมาสุดแรกทอดเลงนั่งไงไอ้ยังមើលសកម្មភាពតបន្តទៀតដែលខ្ញុំនឹងថតនឹងអញ្ចឹងសូមបងប្អូនអរគុណទស្សនាសកម្មភាពថតថ្ងៃនេះចង់ស្មានណាបានចាំឯងផ្លិចមិញមិញចាំហ្នឹងលើផ្លិចហ្នឹងតណាគេលក់មិនអីអ្នកនាងហើយអ្នកនាងទៅណាមកណាដែរហេតុអ្វីបានខ្ញុំមិនដែរឃើញអ្នកនាងសោះយើងចូលមកយើងគេតែត្រូវសួរឯងហើយឯងជាណាគេដែរអូខ្ញុំក្មួយពូលីហាបើចឹងល្អឲ្យយកពូលីយើងទៅបាត់អ្នកមានថាមិនបាត់ទេណាអេអញទៀតធ្វើអេអញទៀតហើយឯងណែអញណាទៀតមិនក៏មិនឆាប់យកទៅខ្ញុំទៅឃើញអ្នកស្រីអូអ្នកស្រីបាត់អ្នកស្រីមិនឯងមកល្អហើយនិយាយសិនទៅនិយាយសិនទៅយើងចាំមកនេះស្អីទៀតគាត់ហៅគាត់ហៅវិញណាយើងបដៃមកនេះស្អីទៀតពីម្ដងហើយអូខេយើងគាត់រួចដល់នាងនាងមានកាណែនាងមានកាយចង់ប្រើខ្ញុំអើឯងមកល្អហើយណាឯងឆាប់យកមន់មួយចេញស្និតហើយនឹងធុំម្ដងយកឲ្យយើងតែរឿងនេះឯងក៏ប្រាប់អ្នកណាឲ្យសោះយូរណាស់អញ្ចឹងបងមិនបាច់ខ្វល់នឹងខ្ញុំទេខ្ញុំចង់ធ្វើអីវាគឺជារឿងរបស់ខ្ញុំអាលីងអាលីងបងថ្ងៃនេះមានអារម្មណ៍មិនដែរមកថតរឿងអីគេដែរបងថ្ងៃនេះរឿងភេទយាយជួយស្ងើហើយបាទភេទយាយជួយនេះអីសិរីមកគេឲ្យបានល្អអានោះនៅថ្មម្ដុំនឹងអួយចាំតាមវាលើដល់គេវាយបាយដល់តិចៗយកដាក់ទៅអស់ឯងចាំនឹងថ្មទៅឯងមកបានដូចឆោតខ្មោមកកឡយគោមកកឡកណាក្រជាងគោតើជាងគោមកកឡកខ្មោមកកឡកណាក្រជាងតែចាប់មើលគោហើយនិយាយបិញគោតើជាងតាប៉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  One, two, three ហ៎ត្រៀមណាមកមក50ធ្លាក់បបមកតា3លក្ខ4 5 and action
chim và tôi tụi nhỏ chiếc chán này xin thu, bì xin xin thu.